ម៉ាទិត្យរៀនអីខ្លះងាយងាយម៉ាទិត្យងាយរៀនភាសាខ្មែរកណិតវិទ្យាអង់គ្លេសអញ្ចឹងចូលចិត្តអីជាងគេចូលចិត្តភាសាខ្មែរចូលចិត្តភាសាខ្មែរអេប្រកមិញដូចអ៊ំជួបនឹងមែនបាទអូអ្នកលេខ1ហើយរៀនបំណិនរៀនអីខ្លះក្រៅពីរៀនភាសាអង់គ្លេសភាសាខ្មែរកណ្ដិតនោះរៀនកាយវិការចេះរៀនអីខ្លះចេះការសំពះការគោរពទង់ជាតិការតម្រង់ជួរការបំបែកជួរការច្រៀងចម្រៀងជាតិយ៉ាងនឹងការបង្ហូតទង់ជាតិបានត្រឹមត្រូវពីមុនទៅដល់ផ្ទះជំរាបសួរម៉ែប៉ាប៉ាម៉ាអត់អត់អត់ឥឡូវជំរាបជំរាបអៀនអៀននេះជំរាបធម្មតាធម្មតាឥឡូវអត់លែងខ្លាចលែងអៀនអីបាទណាបាទហើយមិនបានដូរពីយើងអត់ចេះជំរាបសួរមកដល់ជំរាបសួរមើលពីណាអ្នកប្រាប់យើងលោកគ្រូអ្នកគ្រូអញ្ចឹងហើយលោកគ្រូអ្នកគ្រូគាត់មានសួរប៉ាម៉ាក់ថាយើងសុភ័ក្រអត់សួរអញ្ចឹងបាទអញ្ចឹងធ្វើនឹងមិនធ្វើដោយសារនេះដោយសារខ្លាចម៉ែប៉ាម៉ាក់ប្រាប់គ្រូហ៎អត់ទេអត់ទេបាទឥឡូវធ្វើដោយចិត្តឯងបាទដឹងថាធ្វើនឹងល្អឯអក្រក់ល្អហេតុអីដោយសារយើងទី1មានសុជីវធម៌ចំពោះគ្រូបាអាចារ្យជីដូនជីតាឪពុកម្ដាយចឹងមិនថាត្រូវមែនចឹងអាហ្នឹងហើយក្មួយណាអាហ្នឹងហើយតម្លៃរបស់យើងណាទាំងអស់គ្នាកុំអៀនពុកម្ដាយយើងទេអូខេបាទអាហើយចេះបត់ភួយអត់ចេះពីមុនបត់អត់អត់ពីណាបត់ឲ្យថ្ងៃមុនប៉ាប៉ាបាទឥឡូវប៉ាឲ្យបត់ខ្លួនឯងបាទឬមួយសុំប៉ាបត់ខ្លួនឯងសំប៉ាបាត់ហើយបាត់អីទៀតកៅអៅបាត់ពីមុនពីមុនបាត់ដែរតែបាត់អត់ត្រូវក្បួនខ្នាតអត់ស្តង់ដាពីមុនឥឡូវបាត់ត្រូវហ៎ៀបចំខ្លួនឯងចំមិត្តភ័ក្ដិពួកម៉ាក់យើងដូចគ្នាចឹងដែរទៅផ្ទះចេះជំរាបសួរពួកម៉ាក់អីដែរបាទចឹងហ៎បាទមើលពីណាខ្លះពីមុនអត់ដែរធ្លាប់ជំរាបពួកម៉ាក់លើកដៃមើលច្រើនផងឥឡូវពីណាដែលអត់ទាន់ជំរាបសួរពុកម៉ែហើយឈប់អៀនអត់ទេធម្មតាអញ្ចឹងណាសុភ័ក្រលែងអៀនអញ្ចឹងណាធម្មជាតិណោះអើផ្ទះដៃខ្លួនឯងមួយមើលពីណាពីមុនងើបឡើងអត់ដែរបត់ភួយលើកដៃឥឡូវប្រមាណអ្នកដែលនៅមិនទាន់បត់ភួយម៉ែពុកបត់ឲ្យអញ្ចឹងមើលក្នុងចំណោមអ្នកដែលដៃមិញបត់ភួយនេះឲ្យមីក្រូឆ្លើយអ៊ំតិចមកអ៊ំសួរមើលក្មួយស្រីណាក៏ពីមុនអត់ដែរបត់ទេចាម៉ាក់បត់ឲ្យប៉ាប៉ាបត់ឲ្យប៉ាជូនកាប៉ាជូនកាម៉ាអញ្ចឹងហើយយើងដឹងតែងើបឡើងចេញមកពាក់កៅអៅមករៀនមកចាឥឡូវគឺដឹងងើបឡើងខ្លួនឯងបាត់គួយរៀបចំកៅអៅងូទឹកអីខ្លួនឯងអញ្ចឹងហើយពីណាអ្នកបង្រៀនលោកគ្រូម៉ាក់ប៉ាជួយដាស់តឿនអញ្ចឹងហ៎បា
បាទឥឡូវលែងអៀននៅចាំហ្មងណាចាឥឡូវបើលោកគ្រូលែងដាស់តឿនយើងនៅអាចធ្វើខ្លួនឯងរហូតទេអាចអូខេចាស់ដៃមួយ